សួរថ្ងៃនេះខ្ញុំធ្វើនំចេកចៀនឥឡូវខ្ញុំចាប់ផ្ដើមលាយម្សៅធ្វើចេកចៀនហូបម្ដងហើយខ្ញុំដាក់ទៅអូននេះด้วยกับโอ้นะสิมีกับต Big Bam Lam.
បាទបាទ